ជំរាបសួរហ្វែនៗអ្នកគ្នាវេលាតឡប់មកវិញជាមួយនឹង admin កន្ធីថ្ងៃនេះ admin នាំយកហឿងកនកូរ៉េថ្មីមួយមកជូនអ្នកទាំងអស់គ្នារឿងនេះមានចំណងជើងថា unlock បេសិនជាអ្នកទាំងអស់គ្នាធ្លាប់មើលរឿងភេរវកម្មវីរុសនៅលើយ៉ុនហល់ប្រហែលជាស្គាល់តួប្រុសហីហើយលើកនេះគេដាតួជាគិតកោរុកចិត្តទីរី ເືອງນີ້ໃຫຍ່ພິເສດກໍໂລກຈັດໄດ້ດາສະຫຼັບອະນຶນຕາມລະດຽກກາແຮັກໂທລະສັບແນ່ທັງອ້ຂະນີ້ປະກາດຈະຊງງອມເແມນອອນຖ້າກໍໄດ້ແຮັກໂທລະສັບເຊົ້າກໍສະຫຼັບອະນຶນບາດນະເບຈັງດັ່ງຖ້າគេສະຫຼັບອະນຶນຕາມລະດຽກກາແຮັກໂທລະສັບແບບນາມີແຕ່ຈຳເມືຕ້ອງອ້ຂະນີ້ແຕ່ສຳລັບແນ່ໄດ້ອັດຕອນມັນຈອຍຊັບສະໄຄບແອັດມິນກໍໄປຊ່ວຍຈອຍຊັບສະໄຄບພ້ອມນະຕາຕາຕົວໄສຍັງມີຊື່ວ່າລີນາມີແຕ່ коре ទាំងមិនដឹងថាទូរស័ព្ទនាងបានជ្រុះឡើយពេលដែលនាងដឹងខ្លួនឡើងក៏ប្រញាប់ប្រញាល់ចុះពីលើឡានក្រុងចាក់ចោលទូរស័ព្ទដែលជ្រុះនោះបានបន្ទាប់មកយើងក៏ឃើញមានពីណាគេមករើសទូរស័ព្ទនោះសិរឿងក៏កាត់មកទៅផឹកឡើងណាយឹងឃើញមានអ្នកខលមកទូរស័ព្ទរបស់នាងហើយក៏ឃើញមានអ្នកលើកទូរស័ព្ទនោះគឺបរិះម្នាក់នេះឯងដែលជាអ្នកលើកគេមានឈ្មោះថាអូជុនយ៉ងតែកូរ៉េគេអានថាអូជុនយ៉ង គេពិតជាឆ្លាតមែនតើអ្នកទាំងអស់គ្នាគេអាចបានឆ្លោយដោយប្រើសំឡេងពិតរបស់គេឡើយតែគេបានធៀមសំឡេងមនុស្សស័យទុកនៅក្នុងទូរស័ព្ទមួយទៀតហើយចាក់សំឡេងនោះជាការឆ្លងឆ្លើយជាមួយនឹងទូរស័ព្ទរបស់ណាមីដោយប្រហែលថាគេប្រើបានទូរស័ព្ទនេះនៅលើឡានក្រុងកាពីយ៉ូបមិញអ្នកដែលខមកនោះក៏ប្រហែលថាចំណងប្រាក់ម្ចាស់ទូរស័ព្ទឲ្យខលទៅវិញហ្នឹងណាតែអញ្ចឹងអ្នកដែលខមកគឺជា Best Friend របស់ណាមីដែលមានឈ្មោះថាឆងអ៊ិនជូហើយឥឡូវនេះនាងមកដល់ផ្ទះណាមីហើយតែនាង នឹងຫຼັງໄພមែនតែនហ្មងព្រោះអដឹងថាណាមីដេកលក់ឬក៏ត្រូវគេស្លាប់បាននាងក៏ដើរលបលបចូលទៅមើលហើយកេះជើងនាងតិចតិចទាំងសម្លេងញ័រញ័រថាណាមីយ៉ាមានអីនាងនៅពង្រះហ្នឹងនាងឡើងភញាក់ប្រឺតហ្មងណាតែក៏ធូរចិត្តដែរព្រោះបានឮថាណាមីនៅរស់ទេនាងគ្រាន់តែសង្វងតែយឹងទៅមើលជួញវិញគេកំពុងតែព្យាយាមស្វាអឈាវពីម្ចាស់ទូរស័ព្ទ mon nang erm chu ban phrab thamachah tuosap chmuh ay hai chang lau ni ke search ro account instagram roba đá namik khoeng hay btoat ma ko khoeng ruk thot birthday nieng ke ko sak yo ngay khae chnam kamnaet nieng yo te vai password tuosap na tae vai paman dong ko ot thae dai roho toat ta ke block ban khoeng baep ni srap ta ke baok tuosap nieng yang khlang chot ni ko kat mo ka laing kae het muoy keu pelis ban ro khoeng sak sap ne ka da phrei pelis dae mien chmuh ta ujiman ko da chou te knong phrei meul na គីឡូមានសាលដានផោះតាំងអីដើម្បីចាប់តកស្បតកបានឃើញឈ្មោះនៅលើដើមឈើគេបានដាក់ថាអ៊ូជូញងគាត់ឡើងភញាក់ហ្មងព្រោះឈ្មោះហ្នឹងគឺជាឈ្មោះកូនប្រុសគាត់តែគាត់អត់ទាន់សង្ស័យកូនប្រុសគាត់ទេគាត់គិតថាមិត្តភក្តិរបស់គេជាអ្នកធ្វើយើងទៅក្ឡេកមើលណាមីវិញដឹងតែហេតុអីបានជូញងបោកទូរស័ព្ទនាងអត់គឺដើម្បីលេងល្បិចដាក់ម្ចាស់ទូរស័ព្ទហ្នឹងណា គេធ្វើជាថាគេបានធ្វើឲ្យរបូតដៃចុចទូរស័ព្ទនាងឲ្យធ្វើឲ្យបៃតងអញ្ចឹងគេបានយកទូរស័ព្ទនាងទៅដាក់ចុចចូលបាត់ហើយហើយឲ្យនាងទៅយកទូរស័ព្ទពីកន្លែងចុចចូលវិញគេថែមទាំងបងថ្លៃចុចចូលឲ្យនាងហើយទៀតពេលដែលនាងទៅដល់កន្លែងចុចចូលនៅលើទ្វារនោះគេបានសរសេរថាអ្នកពាក់ម៉ាសត្រូវអាចចូលបានអញ្ចឹងនាងក៏ពាក់ម៉ាសដើរចូលទៅចូលទៅដល់គេក៏ឲ្យនាងបំពេញ form មួយណានៅក្នុង form នោះបំរើឲ្យសរសេរ password ទូរស័ព្ទទៀតគ្លាក់ចុចទៅគេឲ្យឃើញអត់ដូច្នេះពេលដែលគេចុចចូល screen ឲ្យនាងហើយគេក៏ដាក់ password រកចូលទូរស័ព្ទនាងហើយ install កម្មវិធី hack ដល់យកទូរស័ព្ទគេមួយទៀតមក link ជាមួយទូរស័ព្ទនាងរួចហើយទៅយកទូរស័ព្ទទៅឲ្យនាងវិញដល់នាងទៅបាត់យើងឃើញទូរស័ព្ទរបស់គេមួយទៀតចិត្តតែដាល់ខ្លួនឯងរហូតចៃទៅឲ្យតែនាងចុចទូរស័ព្ទចូលអីគឺ load មកទូរស័ព្ទនឹងទាំងអស់ដូចបើនាងចុចចូល Instagram ឃើញ Instagram ចុចចូល YouTube ឃើញ YouTube ចុចចូល message ឃើញ message ចឹងអីណាសំបីតែពេលនាងវាយ message ឆាតអីក៏ឃើញដែរហើយគេអាច link ទូរស័ព្ទនាងចូល computer គេបានទៀតគេថែមទាំងឃើញមុខនាងទៀតរ៉ော បិទចុះគ្នាងអត់បើកកាមេរ៉ាក៏ដោយសំបីតែពេលទូរស័ព្ទនាង lock screen បាត់ក៏គេមើលឃើញដែរ ចង់មើលកាមេរ៉ាមុកក៏បានកាមេរ៉ាក្រោយក៏បានទីតាំងនាងក៏ពងទៅនៅណាក៏គេមើលឃើញសម្លេងរបស់នាងនិយាយអីក៏គេស្ដាប់ឮតែទួសាប់នាងរៀងឆាប់អត់ថ្មជាធម្មតានៅយប់នោះស្ាបតែជួញងមកហរនាងនៅហាងកាហ្វេដែលនាងធ្វើការគេចង់ធ្វើអីអ៊ីចេះហើយគេបានក្មងពេទ្យជាមួយដែលអត់មាននៅលើមនុយហាងណាមិលាំងឆ្ងល់ថាពេទ្យជាហ្នឹងអត់មាននៅលើមនុយផងមិនបានគេស្គាល់គេធ្វើជាថាគេបានញ៉ាំវៀរការពីរដូវក្តៅសាមុន ហើយគេពិតជាចូលចិត្តវាខ្លាំងណាស់ងៀងលឺអញ្ចឹងក៏ស្មានតែគេជាម៉ូយប្រចាំនៅទីនេះព្រោះជាធម្មតាពេទ្យសជ្ជៈនឹងប៉ាងៀងធ្វើឲ្យតាងៀងញ៉ាំហីតែបើមានភញើធ្លាប់ញ៉ាំមានតែគេគឺជាម៉ូយប្រចាំតែបើតាម admin ស្មានគេប្រហែលជាស្គាល់ពេទ្យសជ្ជៈនេះដោយសារតែឃើញងៀងផុសនៅក្នុង Instagram អូផ្លេចប្រាប់អ្នកទាំងអស់គ្នាថាប៉ារបស់ងៀងគឺជាតកែហាងកាហ្វេនេះលុះដល់ពេលដេណាមិកគេងលក់ស្អតែឃើញទូរស័ព្ទងៀងដាអូតូហ្មងបានន័យថាជាញុំកំព ក្នុងនៅក្នុងទូរស័ព្ទនាងហូមូលហេតុដែលគេ hack គឺដើម្បីប្រមូលព័ត៌មានជុំវិញខ្លួននាងហ្នឹងហ៎ពូប្រអត់ហែងចឹងទេតើតែនាងចុចចូលអីទៅគេបានឃើញអញ្ចឹងគេអាចប្រមូលព័ត៌មានដែលគេចង់បានបានគ្រប់គ្រាន់ហើយតែបើគេ hack បែបនេះឃើញគេប្រមូលព័ត៌មានបានច្រើននេះសំបីតែ password ទ្វារផ្ទះនាងក៏គេដឹងអសញ្ញដ្ឋានផ្ទះនាងក៏គេដឹងគេតាមតាមដឹងទៀតថានាងអត់មានមិនដឹងបន្ទប់នឹងម្ចាស់ផ្ទះជួលឡើយរហងៃនាងជីលានបើលេខមានឈប់នៅ station ណាក៏គេដឹងហើយដឹងថានាងមានអាកាស on សំងាត់ទៀន account នោះមានឈ្មោះថាកកេនឹងធ្វើការនៅក្រុមហ៊ុនឈ្មោះអីក៏គេដឹងឈ្មោះមិត្តភក្តិនាងមិត្តរួមការងារនាងនិងអ្នកជុំវិញខ្លួននាងគឺសត្វតាគេដឹងទាំងអស់ហើយគេក៏គង់តែរៀបគម្រោងធ្វើម៉េចកាត់ផ្តាច់តំណែងតំណងនាងជាមួយអ្នកទាំងអស់នោះហើយបានសរសេរឈ្មោះណាមិជាកូនដៅទី9របស់គេបានន័យថាគេបានស្លាប់មនុស្សអំបីនាក់អី ថ្ងៃនេះដែរមេរបស់ណាមីបានហើយនាងទៅនិយាយគ្នាតពីនេះគឺគាត់ចង់ပြែបដំណែងល្អរបស់ក្រុមហ៊ុនហ្នឹងណាហើយភាពជោគជ័យនេះអាចទៅរួចគឺដោយសារតើការខំប្រឹងប្រែងរបស់ណាមីដូចនេះគាត់បានសម្រេចចិត្តតម្លាងភាក់ខ ாய் នាងគុណនឹងពីរតែគាត់ហាមិនអត់ឲ្យនាងនិយាយប្រែបអ្នកតៃឯងគាត់ឲ្យលាក់ទុកដឹងតពីអ្នកគាត់បំណោះតែមានណាពេលដែលនាងជួបមេនាងនាងបានកានទួសាប់ទៅជាមួយអញ្ចឹងជួយញងมันបានស្ដាប់ឮដែរ ឥឡូវយើងទៅមើលពូប៉លីអ៊ូជីម៉ាន់វិញផ្ទៃត្បើតាជុញងជាកូនរបស់គាត់ក៏ពិតមែនតែគេបានចាក់ចែងពីផ្ទះអររយៈពេល7ឆ្នាំហើយហើយគាត់អត់ដែរតេតងជាមួយកូនគាត់ឡើយកន្លងមកនេះពេលដែលគាត់បានអាស្រ័យឋានរបស់ជុញងគាត់ក៏មករហណាដោយជុញងអត់នៅផ្ទះគាត់ក៏ដារឆៃផ្ទះរបស់គេពេលនោះដែរយើងឃើញជុញងដែរជាដោះផ្ទះហើយនឹងគេឡើងទៅដល់មាត់ទ្វារបន្ទប់គេហើយតិចវែកអឺទៅតែពូជីម៉ាន់គាត់ឆាប់ដឹងតម្រយដែរ ក៏ដឹងថាមានមនុស្សមកក៏ឈរពួនមានអីជួញញងគេសង្ស័យដែរ បូកគេបានឃើញតែជកសាវជ្រុះនៅក្បែរហ្នឹងគេក៏ដើរលោបលោបទៅលួចមើលតាមប្អូនវិញចំណែកឯពូឈីម៉ាន់គាត់ស្មានតែជួញញងចាញ់ទៅបានហើយគាត់ក៏បន្តដើរមើលបន្ទប់គេទៀតហ្នឹងណាក៏បានប្រតិះឃើញផោះតាំងថាគេជាគិតតករីឯជួញញងបានឃើញមុខគាត់ហើយក៏ផ្ញើ message មកគាត់ថាខានជួបគ្នាយូរហើយលោកប៉ាហើយក៏ផ្ញើរូបគាត់ដែលកំពុងតែនៅបន្ទប់របស់គេគាត់ក៏ទៅបើកវាំងនូនហោះមើលគេតាមប្អូនហ្នឹងណាហើយចាញ់តែក្រៅហោះមើលគេ គាត់ទទួលបានហុកថតមួយទៀតដែលថតគាត់ពីខាងលើមកវិញអញ្ចឹងគាត់ក៏ហូតឡើងទៅលើហរមើលគេតែការពិតតួសាបដែលថតគាត់ពីខាងលើនោះគេដាក់ចោលនឹងគឺគេប្រើកម្មវិធី Hack តួសាបនោះ ហើយប្រម៉ូយយកហុកថតដែលថតបាននៅក្នុងទូសាមនោះញាយគាត់ធ្វើដូចគេជាអ្នកថតផ្ទាល់អញ្ចឹងគេធ្វើបែបនេះដើម្បីទិញពេលវេលាឲ្យគាត់ចាក់ចែងពីបន្ទប់គេហើយគេមានពេលវេលាមកប្រម៉ូយយប់ថ្ងៃសំខាន់របស់គេចាក់ចែងទៅពេលដែលគាត់ត្រឡប់មកបន្ទប់គេវិញគេចាក់ចែងហើយបានឆ្លាតសាហាវហ្មងបើមានហេតុការណ៍រົບចាត់ឆ្លាតបែបនេះច្រើនពិភពលោកដឹងដល់លាយហើយហើយដឹងថាគេអូវ៉ាលីតើណាអត់គឺគេមកហាងកាហ្វេប៉ារបស់ណាមីហើយកំងពេទ្យសជ្ជៈដែលអត់មាននៅក្នុងមនុយទៀតហើយបន្ទាប់មក ណាមីដោយសារណាមីបានលក់ CD ឲ្យណាត់គេឲ្យមកជួបនៅទីនេះតែគេសំដែងធ្វើដូចជាអត់ស្គាល់ណាមីហ្នឹងណាធ្វើដូចជាតេង CD របស់នាងនឹងចៃដอนអញ្ចឹងបន្ទាប់មកក៏បញ្ចេញសបត់ចូលមកហោស្របឲ្យនាងឃើញចំពេលដែលនាងកំពុងតែចង់បានសបត់ហ្នឹងផងអញ្ចឹងនាងក៏សុំតេងពីគេតែអ្នកទាំងអស់គ្នាប្រកាសជាដឹងហីថារឿងទាំងអស់ហ្នឹងវាមិនមែនចៃដอนឡើយនៅយប់នោះប៉ានាងក៏ជួងនាងទៅផ្ទះជិះទៅពីរនាក់អើកូនគេរួមនៅផ្ទះផ្សេងគ្នា ថាកុំអោយទុកចិត្តអាម៉ាសៀលនោះអីព្រោះគាត់មើលដឹងថាគេព្យាយាមតាមនាងមូលហេតុទី1គឺរឿងពេទ្យសជ្ជៈដែលអត់មាននៅក្នុងមនុយព្រោះគាត់អត់ដែរលក់ពេទ្យសជ្ជៈនោះទៅឲ្យពីណាគេផងតែគេបែរជាថាធ្លាប់ញ៉ាំពេទ្យសជ្ជៈនោះនៅក្នុងហាងកាហ្វេរបស់គាត់ហើយរឿងទិញលក់ CD ហើយនិងសបត់មហោស្រពនោះគាត់ដឹងថាវាមិនមែនជារឿងចៃដានឡើយក៏ប៉ុន្តែណាមីអត់ជឿគាត់ទេហើយការសន្ទនានេះដែរជួញញងមើលឃើញទាំងអស់នឹងពេលដែលតាមនាងបើកร้านចេញទៅបាត់យង ويه ទេរបស់ណាមីគោះឡាំងខ្លាំងខ្លាំងម៉ងហိုင်းអត់មាននិយាយអីណាមីក៏ដ่าលោបលោបទៅមើលដោយធៀមកបတ်ផងឲ្យផងរួចហើយក៏លើស្លែងដោះសោទ្វារបានតិចឈួញញងແມ່ນនៅពួកគេស្គាល់ password ទ្វារផ្ទះរបស់នាងហីបើកទ្វារឲ្យស្អាប់តែយើងខើញទัวសាប់លៀនចាញ់មកហើយថតក្រឹបដល់បើកទ្វារចូលមកគឺជាអ៊ិនជូសសាម៉ាខំតភ័យយើងទៅកលែកមើលប៉ាណាមីវិញគាត់ទទួលបាន message ពីណាមីដោយផ្ញើ link មួយមកឲ្យគាត់ហើយឲ្យគាត់ជួយ install ត្បូងក៏អត់ ian install เลยពួកគាត់ខ្លាចមានไวรัสអីដែរតែណាមិបិយលចោលឡើងទៅគាត់ក៏ install តាមចាប់បានហើយពួកយើងដឹងไงថាអ្នកដែលឆាតជាមួយគាត់មិញហ្នឹងមិនមែនជាណាមិទេបន្ទាប់មកគាត់ក៏ទទួលបាន message មួយថាមានអីបានផ្ញើមកឲ្យគាត់ គាត់ក៏ចេញទៅមើលពេលនោះជួញងក៏ដើរទៅវាយគាត់ពីក្រោយយងអឹងថាគាត់នៅរស់អត់ទេតែឃើញជួញងក៏គំងតែចាប់ចងគាត់នៅក្នុងเตះអត់ដឹងថាគេចាប់ចងដោយសារតែគាត់នៅរស់ឬក៏គេគំងតែខ្ចប់សាកសពសាច់រឿងក៏កាត់មកពេលផាប់ឡើងនៅផ្ទះរបស់ណាមីយប់មិញអ៊ូនជូបានគេងនៅផ្ទះជាមួយនាងពេលដែលណាមីងើបឡើងក៏ឃើញថាមានបញ្ហាធំមែនទែនព្រោះមានគេបានហែកចូល account <coughs> Instagram សម្ងាត់របស់នាងហើយផុសអកអកពីក្រុមហ៊ុនរបស់នាងនិង CEO របស់នាងតែសង្ស័យធ្វើដូច មីជាអ្នកផោអញ្ចឹងគេបានយកຮូបនៅកន្លែងការងាររបស់នាងយតពោសដល់សរសេរ caption ថានេះជាຮូបថតចុងក្រោយមុននឹងខ្ញុំលាឈប់ខ្ញុំជាអ្នកធ្វើការគ្រប់បែបយ៉ាងទាំងអស់តែគាត់បានដម្លាងភាក់ខាយខ្ញុំបន្តិច ក្រុមហ៊ុនឈួតឈួតខ្ញុំឈប់ធ្វើការឲ្យហ្វ្រីទៀតហើយផលិតផលប្រើគ្រឿងផ្សំកថាកថាណាស់តែខ្ញុំបានធ្វើឲ្យមើលទៅវាល្អជាមួយនឹងការ design ស្អាតស្អាតរបស់ខ្ញុំក្រុមការងារ set តែជើងថ្មីថ្មោងដល់ CEO វិញជាប់យកតែលុយជិតទៅផុសសាហាវមែនបើណាមីអត់មានបញ្ហាទៅពំចម្លែកទៅដល់កលែងធ្វើការពីណាក៏ស្លាកនាងដែរទូនាងខំប្រយល់ថា account នាងត្រូវបានគេ hack ហើយនាងមិនមែនជាអ្នកផុសទេមិនក៏អត់មាននាងគេជឿដែរនាងក៏ត្រូវមេនាងដេញចេញទៅដេញចេញទាំងខោ ខ <oticality> ើហ្មងណានៅតាមផ្លូវនាងក៏បានជួបអ៊ិនជូខើញភ្លៀមក៏យមអោបអ៊ិនជូភ្លៀមតែអ្នកទាំងអស់គ្នាកុំភ្លេចថាជួញញងមើលឃើញទាំងអស់គេបានឈុតគោដៅដែលគេបានចាត់ការរួចហើយក្នុងនោះមានប៉ារបស់ណាមីនិងមេរបស់ណាមីឥឡូវគោដៅបន្តរបស់គេនឹងសល់អ៊ិនជូ តែអញ្ចឹងប៉ះរបស់ណាមិនៅហួរតាបន្តមកទៀតយើងឃើញជួយញងមកជួបណាមិទៀតហើយតែលើកនេះណាមិជាអ្នកហើយគេមកជួបដោយសារកានាងជួបគេថ្ងៃមុននាងបានតူទូកាត VIP គេហើយដឹងថាគេធ្វើការនៅក្រុមហ៊ុន IT តើបនាងចង់ឲ្យគេជួយមើលទូសាមអោយនាងហ្នឹងណាដើម្បីហោមើលថាបិនាគេជាអ្នកแฮកទូសាមនាងស្អាបតើគេប្រាប់នាងតាមថងថាទូសាមនាងត្រូវគេបចូលកម្មវិធីแฮកគេ បន្ថែមតੰបង្យោទៀតថាកាមេរ៉ាទូរស័ព្ទដើរតួដោយជិផ្នែកមៃក្រូហ្វូនទូរស័ព្ទដើរតួដោយជិតជាចៃទៅប្រាប់គប់យ៉ាងហ្មងថាអ្នកแฮកអាចមើលឃើញស្ដាប់ឮនិងដឹងអីគេខ្លះ ពេលចាញ so ់ទៅវិញគេក៏សុំព so like like, so so េលវេលាទៅ2ညជាមួយណាមិហើយប្រាប់នាងថាកម្មវិធីនឹងអាច install នៅក្នុងទូរស័ព្ទរបស់នាងបានតែផ្ដាល់ទេបានន័យថាការពៀយប់មិញនេះមានមឺនុយលួចយកទូរស័ព្ទរបស់នាងបន្ទាប់មកក៏ចូលទៅផុសនៅក្នុង Instagram របស់នាងជិតទៅគេនិយាយធ្វើមួយដើម្បីឲ្យនាងសង្ស័យអ៊ិនជូពួកការពៀយប់មិញអ៊ិនជូបានមក ꀤ តែរបស់នាងហ៎ដោយបំណងរបស់ជូញងមែនព្រោះឥឡូវណាមិសង្ស័យអ៊ិនជូហើយអ៊ិនជូពិតជាខឹងខ្លាំងមែនតើណ អាចបដឲ្យតាមកទៅថាត្រូវហើយនាងជាអ្នកផុសនៅក្នុង Instagram នឹង ហើយចាប់ពីថ្ងៃនេះទៅពួកយើងមិនបាច់ជប់គ្នាទៀតទេហើយក៏ដាល់ចាក់ចោលណាមិទៅចេះអញ្ចឹងមនុស្ស8នាក់ដែលជួញបានស្លាប់កឡងមកនេះតាមតាបានហៅឃើញ7នាក់ថ្មីថ្មីនឹងនឹងដែលសាតាគេបានយកជូនរងគ្រោតកប់នៅក្នុងភ័យជ្រៅមែនតែនដែលមិនងាយនឹងមានមនុស្សទៅរកណាឥឡូវនេះបលិះនៅព្យាយាមតាមរកឡហើយឯងពួកគេសង្ស័យថានៅមានជនរងគ្រោះផ្សេងទៀតដល់ពូជីម៉ាន់ឃើញមានសាកសពច្រើនយ៉ាងនេះក៏ចាប់បដាមភ័យហើយពួកកូនគាត់គឺជាឃាតកពេលដែលគាត់ទទួលបានអាស័យឋានហ ទាសបរបស់កូនគាត់ហើយក៏បញ្ញាបញ្ញាបើកร้านចេញទៅណាតែពេលទៅដល់ជួញញងបានចាក់ចែងបាត់ไอហ្នឹងអីវ៉ៃវ៉ាន់ឡើងអញីអញ៉ៃអស់ឲ្យត្រឡប់ទៅមើលណាមីវិញនាងកំពុងទៅអង្គុយយំព្រោះនាងស្ដាយមិត្តភ័ក្ដិស្នាប់របស់នាងនាងពិតជាឡោះឡៃអនុសាវរីយដែលនាងធ្លាប់មានជាមួយអឿនជូណានាងខឹងចិត្តក៏គប់ទូរស័ព្ទចោលតែធ្វើឲ្យ screen ទូរស័ព្ទរបស់នាងបែកខ្ទេច ព្រំពេចនោះនាងក៏បាននៅឃើញថានាងបានយកទូរស័ព្ទទៅជួចជុលហើយចាប់ផ្ដើមសង្ស័យថាទូរស័ព្ទនាងត្រូវបានគេ hack នៅទីនោះតែមើលប៉លិ២អ្នកនេះវិញពួកគាត់ក៏ពងតដាក់ដាលឆែកអីវ៉ាន់នៅក្នុងហាងរបស់ជួញយ៉ងហើយក៏បានឃើញថាក្នុងរយៈពេល២ឆ្នាំដែលគេបានបើកហាងជួចជុលទូរស័ព្ទនេះគេតំតែតទូរស័ព្ទបានភញ8អ្នកប៉ុណ្ណោះ ហើយភញ8អ្នកនោះស្ទើរតែឈ្មោះជនរងគ្រោះទាំងអស់តែពូឈីម៉ាន់ថានៅមានម្នាក់ទៀតភົງការគាត់ទៅផ្ទះរបស់ជុញងគាត់ថតបាន Note មួយដែលកត់ឈ្មោះជនរងគ្រោះក្នុងនោះជុញងបាន Note លេខ9មួយទៀតដែលមានឈ្មោះថាអ៊ីណាមីពូឈីម៉ាន់ក៏ព្យាយាមហៅឯកសាររបស់នាងមួយទៀតហ្នឹងណាគីឡូបានព័ត៌មានរបស់នាងគាត់អាចទៅតាមហៅនាងបានហើយការពារនាងកុំអោយត្រូវគេស្លាប់តែពូប៉លីមួយទៀតក៏បញ្ចប់បញ្ចូលគាត់ថាអោយយករឿងហ្នឹងទៅផ្សាយព័ត៌មានហ្មងទៅពួកបើធ្វើបែប បងតងសកម្មភាពគិតកម្មរបស់គេបានទៀតទេអញ្ចឹងយ៉ាងហើយណាក៏យើងអាចជួយសង្គ្រោះជនរងគ្រោះទី9នេះបានដែរតែពូជីម៉ាន់ក៏រត់ព្រមឡើយថាគាត់នឹងចាប់ឈុញញងឲ្យបានពូប៉លិសមួយទៀតក៏ស្ដីឲ្យថាចុះបើនាងស្លាប់មែនបើមានរឿងនឹងកើតឡើងមែនលោកជាអ្នកស្លាប់នាងឯងឯងដឹងអត់ភ្លាមភ្លាមនោះក៏មានក្រុមប៉លិសមួយក្រុមទៀតបើកទ្វារចូលមកហើយខើញណាមីនៅពីក្រោយពួកគាត់ណាមីក៏ប្រាប់ពូជីម៉ាន់តាមតារឿងណាថាមានមនុស្សរើបានទូរស័ព្ទនាងហើយយក ទូរស័ព្ទនាងនៅទីនេះពូជីម៉ាន់សួរឈ្មោះនាងទៅក៏បានដឹងច្បាស់បានថានាងជាជនរងគ្រោះទី9ដែលគាត់កំពុងតែតាមរហន្តឯងរីឯណាមីក៏បានដឹងដែរថាអ្នកដែលជួចជលទូរស័ព្ទឲនាងគឺជាឈួយងព្រោះនាងបានខើញឈ្មោះគេនៅលើអាញាបានអាជីវកម្មតែនាងអត់មានភ័យព្រួយអីបន្តិចទេព្រោះនាងអត់ដឹងថាគេជាឃាតកររោគចត្តឲ្យតែជាខឹងគេដែលបានបំផ្លាញជីវិតរបស់នាងបើសិនជានាងបានដឹងថាគេជាឃាតកររោគចត្តវិញគ្មានពេលមកខឹងគេអ៊ីចឹងទេបើមិនភ័យឡើយ១២ឆ្នាំ នេះក៏អត់ហ៊ានប្រាប់នាងដែរពួកខ្លាចនាងភ័យស្លន់ស្លោតែពួកគាត់ពិតជាបារម្ភពីនាងណាស់ខ្លាំងតែជាញងនឹងទៅរកនាងទៀតតែនាងបើជាភ័យខ្លាចគេបាត់ខ្លួនទៅវិញទូប៉លីថាបើសិនជាគេអត់បាត់ខ្លួននាងសំណាងហើយតែនាងអត់យល់ទេនាងលន់មល់តែសំណាងលោកមានដឹងថាខ្ញុំបានឆ្លងកាត់អីគេខ្លះអត់ ហឹមនាងប៉ិតជាអត់យល់មែនខ្លាកញ្ញាឲ្យមិនរត់ចង់ឲ្យខ្លាស៊ីទៀតនាងថែមទាំងអោយោបល់ថាចាំនាងជើញគេមកផ្ទះនាងទៀតហ៎ដើម្បីធ្វើជាអន្តរអាយបលិសចាប់គេបានឥឡូវគេមកដល់មុខផ្ទះនាងហើយ បលី២នាក់នេះឃើញគេហើយក៏ទៅស្ទាក់គេណាតែពូឈីម៉ាន់មើលមុខគេទៅដូចមិនមែនកូនគាត់ផងហើយឈើញងក៏ធ្វើជាអត់ស្គាល់ឈ្មោះខ្លួនឯងអញ្ចឹងបលី២នាក់នេះក៏ដើរលេងគេទៅតែប៉ុននេះដឹងតែចល់បាត់ហើយពួកគេប្រកាសជាដឹងថាវាជាអន្តររបស់នាមីជាមួយនឹងបលីហើយឥឡូវបលីចាប់គេអត់បានផងគេបានផ្ញើមេសសេតទៅឲ្យនាមីថាគេអត់បានមកវិញហើយបលី២នាក់នេះមេក៏បានខលមកថាមានបញ្ហាបន្តឲ្យពួកគាត់ត្រឡប់ទៅបោះបលីវិញដល់ពួកគាត់អត់ មីដូប្រើទូរស័ព្ទផ្សេងដើម្បីពេលមានបញ្ហាអីនាងអាយតតងពួកគាត់បានហ្នឹងណាព្រោះអាទូរស័ព្ទនោះត្រូវគេហាងអញ្ចឹងនាងអត់អាយធ្វើអីកើតទេ។បន្ទាប់មកក៏នាំនាងទៅស្នាក់នៅផ្ទះអ្នកផ្សេងព្រោះនៅទីនេះនាងនៅតែម្នាក់ឯងអញ្ចឹងខ្លាចតែផ្ទះអ្នកផ្សេងមានផ្ទះពីណាមានតែផ្ទះបានាងនឹងឯងព្រោះនាងបានផ្ដាច់មិត្តភាពជាមួយ best friend នាងហើយមានកលលាណាទៅទៀត ដោយនាងងាត់បានដឹងថាប៉ារបស់នាងត្រូវជួយញងចាប់ឡើយអឺជួយញងចាប់ប៉ារបស់នាងចឹងតិចគេនៅផ្ទះប៉ារបស់នាងទៅបើអញ្ចឹងមែននាងដើរចូលមាត់ខ្លាខ្លួនឯងហើយមុននឹងចូលទៅខាងខ្នងនាងក៏ផ្ដាយផ្ដាំប្រាប់ប៉ាលី ថានាងនឹងផ្ញើមេសសេទៅឲ្យគាត់បើសិនជាគាត់អត់ទទួលបានមេសសេពីនាងទេបានន័យថាមានរឿងអីកើតឡើងហើយនាងនិយាយបណ្ដាកាត់អីបណ្ដាឲ្យបលិះមើលតែគេអត់តวนនយដឹងថានាងកាត់អីឯងចូលទៅដល់ក្នុងផ្ទះនាងក៏អឺតមើលបទុបរបស់ប៉ានាងណានាងឃើញភួយបောင်းបောင်းក៏គិតថាប៉ានាងស្ម័គ្រនៅនឹងអញ្ចឹងក៏អត់ហ៊ានរំខានគាត់ឡើយក៏ចូលទៅគេនៅក្នុងបទុបនាងទៅបន្ទាប់មកនាងក៏ទទួលបានមេសសេពីជួយញងគេថាគេឃើញ ឯកេក៏ដូរទូរស័ព្ទ3ដែរនេះលេខថ្មីរបស់គេសុំខទៅគេតិចមើលបន្ទាប់មកក៏ឃើញលោតមេសសេមួយថានាងនឹងត្រូវបានផ្ជាប់ទៅខលមួយពេលដែលនាងចាច់ confirm ហើយក៏លើសលេងហូនទៅលើនាងភ័យឡើងញ័រស្អាចហ្មងដល់អញ្ចឹងទៅនាងក៏ហត់យ៉ាងលឿនទៅបន្ទប់ប៉ានាងតែនាងទាញភួយទៅអត់ឃើញប៉ានាងផងហ្នឹងនាងក៏យកទូរស័ព្ទចាច់ខទៅពូជីម៉ាន់តែលេខដែលនាងបានវាយនោះក៏ត្រូវបានគេលុបចោលអូតូម៉ាទិចបាត់បន្ទាប់មកក៏ចូលកាម សាមទៅដីបានបន្ទាប់មកក៏រហូតចេញតាមប្អូន តែแซបតានាងបានលឺសម្លេងប៉ានាងអញ្ចឹងនាងក៏ដើរទៅរកសម្លេងនោះវិញតែការពិតវាជាសម្លេងចាញ់ពីវីដេអូទូរស័ព្ទសោះបន្ទាប់មកក៏លេចក្បាលជួយញងចេញមកចាប់ហើយចាប់ហើយដើរចូលមាត់ខ្លាមែននាងក៏សួរគេថាប៉ានាងនៅណាហើយសូមឲ្យគេដោះលែងប៉ានាងទៅជួយញងថាអញ្ចឹងនាងផ្ញើមេសសេតទៅឲ្យពូជីម៉ាន់ទៅដើម្បីឲ្យគាត់ជឿជាក់ថានាងមានសុខភាពហើយពូនាងបានសន្យាជាមួយគាត់ថាផ្ញើមេសសេតទៅឲ្យគាត់ចាប់បាត់ហើយអញ្ចឹងព គោះថ្នាក់ទៅបន្ទាប់មកឈឿញងថាគេចូលបិទតាក់សិនឆ្លៀតឱកាសនេះនាងក៏ទៅយកដបងធៀមໄວ້គេតែពេលដែលគេបើកទ្វារគេបើកទ្វារតែបន្តិចហើយអត់ព្រមចេញមកគេអើចអញ្ចឹងនាងក៏អើតមើលទៅក៏បានឃើញប៉ានាងនាងឃើញប៉ានាងត្រូវគេចងក៏ចូលទៅភ្លៀងជាប់អន្ទាក់គេទៀតហើយគេព្រើនាងឲ្យធ្វើអីក៏នាងធ្វើដែរ ពួកខ្លាយគេស្លាប់តានាងបាទទីបំផុតនាងក៏ត្រូវគេចងដែរបណ្ដោយបន្ទាប់មកក៏តម្លានាងចូលទៅក្នុងទឹកអាងជាមួយបានាងតែធ្វើឲ្យទឹកអាងវាឡើងលិចទាំងបានាងលិចទាំងខ្លួននាងលុដាពេដែរជួញញង់ចាញ់មកខាវគេក៏បានឃើញក្ដាស់ដេនាមីធ្វើឲ្យជ្រុះមុននឹងគេយកមកលាមើទៅក៏បានឃើញនាងសរសេរថាអត់メសេជទេគឺមានតែខលទេ បានន័យថានាងបានលេងល្បិចដាក់ជុញងនាងខ្លាចថាទូរស័ព្ទថ្មីរបស់នាងក៏ត្រូវបានគេ Hack ដែរចឹងនាងប្រាប់ពូប៉លីសថានាងនឹង Message តែនាងបានសរសេរប្រាប់ពូប៉លីសថា Call ទេបានន័យថាតើតនាង Call បានមានន័យថានាងមានសុខភាពបើនាងអត់ Call ទេបានន័យថានាងអត់មានសុខភាពទេហើយមុននឹងជុញងគ្រាន់តែឲ្យនាង Message ហ្នឹងអត់បាន Call ផងពូប៉លីសមិនដឹងថានាងអត់មានសុខភាពជុញងងាកមើលទៅក្រៅទៅក៏បានឃើញថាពូប៉លីសមកដល់បាត់ គេក៏ធៀមចាំវៃពូបលិះហ្នឹងណាមានអីបលិះមាន2នាក់ណាគេនតបានវៃផងពូជីម៉ាន់ក៏ជុងក пле ងទៅកັນគេគេក៏ត្រូវពូបលិះចាប់បានទៅនិយាយអញ្ចឹងគេមិនជាជួញប៉ិតប្រកាសផងហ្នឹងគឺគេគ្រាន់តែប្រឡំខ្លួនធ្វើជាជួញតែបំណងតែដល់ជួញប៉ិតប្រកាសតែត្រូវជាកូនរបស់ពូជីម៉ាន់យើងអត់នឹងថាគេនៅណាឡើយពូជីម៉ាន់កំពុងតែសួរគេថាកូនគាត់នៅណា យើងទៅមើលណាមីវិញពូប៉លីបានជួយនាងតនពេលវេលាហើយនៅឡើយតែបានាងទេពូប៉លីក៏ពងតែព្យាយាមសងគ្រួប្រឋមៃគាត់តែពូប៉លីខំផងឡើងយូរហើយគាត់នៅតែអត់ដឹងខ្លួនសោះទៅកលែកមើលពូជីម៉ាន់នឹងជាញងវិញ ជាញញងឲ្យគាត់ទៅឆែកមើលវាលីរបស់គេក៏បានឃើញណូតមួយដាក់ឈ្មោះកូនគាត់ជាលេខ0បានន័យថាជាញញងពិតប្រាកដគឺជាជន់រងគ្រូដែរនឹងហើយរឿងអត់ល្អដែលបានកើតឡើងទៅលើគ្រួសាររបស់គាត់គឺសិទ្ធិជាគម្រងរបស់តករုပ်ចិត្តនេះទាំងអស់ទាំងការដែលគាត់ឆ្លោះគ្នាជាមួយកូនគាត់ប្រពន្ធគាត់គឺសិទ្ធិជាគម្រងរបស់គេធ្វើឲ្យអ្នកគ្រប់គ្នាយល់ឃើញថាកូនគាត់ជាតករក៏ជាគម្រងរបស់គេដែរនៅក្បែរនោះគាត់ក៏បានឃើញទូរស័ព្ទដែលមានបិទលេខលេខនោះគឺដំណែងឯជន់រងគ្រូនឹងឯងគាត់ក៏យកទូរស័ព្ទ ដែលបិទលេខ0យកមកមើលហ្នឹងណាហើយក៏បានឃើញរូបកូន꽌꽌នៅលើស្គ្រីនបានន័យថាកូន꽌꽌ត្រូវបានគេស្លាប់បាត់រីហ្នឹងដឹងបែបនេះគាត់ពិតជាខឹងខ្លាំងមែនតើក៏យកកំភ្លើងទៅរោបាញ់គេតែរកគេសុំទោសពីបេមាត់គាត់ក៏ត្លែកកំភ្លើងចោលវិញពេលនោះណាមីបានឃើញហើយក៏កើតជាកំហឹងភបានាងនៅតែអត់ដឹងខ្លួនផងរបៀបដូចថាអស់សង្ឃឹមណាហើយគិតថាគេជាអ្នកស្លាប់ភានាង ຈົນຮອດນຽງກໍໄດ້ຕິດເກໃຫ້ຫຍໍກເພືອງບាញ់ເກຈາບບາດໃຫ້ເບື່ອໂຕຈະນຽງຄັ້ງຢ່າງນັ້ນກະໄດ້ເບື່ອນຽງບាញ់ເກອີ່ຈັ່ງນຽງຂ ્લા ຍເຕີຈະຂ ේද ຕະກໍໂດຍເກອີ່ຈັ່ງພ្លຽມໆນູ້ແຊບຕະລືສະເລງປານຽງຫៅນຽງຄືປານຽງໃນຮູ້ນັ້ນແຕ່ນຽງມັນຂ ્લા ຍເຕີຈະຂ ේද ຕະກໍບາດໃຫ້ນຽງກໍເສດຍົມໃຫ້ດ້າຕເອົາປານຽງໂອຕາມປັດຖຸນຍໍງອຕອນສະຫຼັບນານຽງບាញ់ເທືອນຖົງເພນຕາອຕອນສະຫຼັບເຕີບຕໍ່ມາກໍມີຫຼານແປດມາຢໍນຽງໃຫ້ມີນັກສາປໍມີນແລະວິຊາຈຸນຈະຈານມາຈອມຮ່ວມ បានឃើញផ្ពណ៌មាននេះហើយអឿនជូក៏ផ្ញើ message មកនាងណាថាតោះយើងជួមញ៉ៃគ្នាតិចតើបានន័យថានាងនឹងត្រូវគ្នាជាមួយ best friend នាងវិញហើយរឿងយើងក៏ចប់ thread តែប៉ុនេះអរគុណច្រើនអ្នកទាំងអស់គ្នាបាយបាយ